ខ្ញុំកណ្ណាសូមនមស្ការក្រាបថ្វាយបង្គំចំពោះប្រតនត្រ័យដោយសេចក្តីគោរពសូមក្រាបថ្វាយបង្គំសម្តេចសង្ឃរាជទាំងពីរគណៈសូមក្រាបថ្វាយបង្គំចំពោះព្រះថេរានុថេរៈគ្រប់ព្រះអង្គសូមចម្រើនពរដល់ពុទ្ធបរិស័ទទាំងអស់ដែលកំពុងតែត្រង់ត្រាប់ស្តាប់កម្មវិធីនៃការផ្សព្វផ្សាយព្រះធម៌វិបស្សនាធុរៈដែលជារៀងរាល់ថ្ងៃសៅរ៍នៅថ្ងៃអាទិត្យនេះគឺកម្មវិធីយើងតែងតែផ្សព្វផ្សាយតាមរយៈធារកាសស្ថានីយ៍វិទ្យុអាស៊ីអាគ្នេយ៍ FM 106ក្នុងថ្ងៃអាទិត្យសប្តាហ៍នេះកម្មវិធីយើងក៏បានវិលមកជួបកណាលយូតាតាមពេលម៉ោងកំណត់នៅក្នុងលៀបកាសនេះគឺកម្មវិធីយើងតែបានការបកផ្សាយរយៈកាលគឺបើយើងគិតទៅគឺជាង3ខែចាប់តាំងពីការបង្កើតកម្មវិធីនេះឡើងហើយកម្មវិធីនេះបង្កើតឡើងក្នុងគោលបំណងដែលរួមចំណែកនៅក្នុងវិស័យពុទ្ធសាសនាដែលតកតងផ្នែកវិបស្សនាធុរៈដែលជាធុរៈមួយក្នុងពុទ្ធសាសនាដែលតកតងចំពោះសេចក្តីប្រតិបត្តិព្រោះពុទ្ធសាសនាដោយប្រកណ្ណាលយោតាបានដឹងហើយគឺពុទ្ធជាម្ចាស់ព្រះអង្គសម្ដែងធុរៈ2ដើម្បីឲ្យសាវកពុទ្ធបរិស័ទទាំងឡាយគ្រប់បដិបត្តិផ្នែកកន្ថធុរៈការសិក្សានៅគម្ពីរដីកាពុទ្ធវចនៈដែលជាក្បួនច្បាប់ឬក៏ជាទ្រឹស្ដីសម្រាប់ឲ្យចេះឲ្យចាំយល់បន្ទាប់ពីការចេះចាំយល់ទៅគឺយើងយកមកគ្រប់បដិបត្តិស្វែងរកនៅវិបស្សនាធុរៈគឺការបដិបត្តិនៅក្នុងសមថកម្មដ្ឋានក្តីរួមនឹងវិបស្សនាកម្មដ្ឋានក្តីដើម្បីអប់រំនៅកាយវិជ្ជាចិត្តឲ្យស្ងប់រងាប់ទៅដោយសន្តិកធម៌ដ៏ប្រសើរដែលព្រះសម្មាសម្ពុទ្ធដែលព្រះអង្គខ្លួនឯងផ្ទាល់បានគ្រប់បដិបត្តិធ្វើឲ្យជាក់ច្បាស់ហើយរហូតព្រះអង្គបានរត់ខណ្ឌចូលកាន់ព្រះបរមនិព្វានថែមទៀតក៏បានបន្សល់នៅក្បួនច្បាប់និងគម្ពីរដីកាផ្លូវប្រតិបត្តិទាំងឡាយសម្រាប់ករណីវិលតាដែលជាអ្នកជាថ្លាជាអ្នកប្រាថ្នានៅក្នុងសេចក្តីសុខជាអ្នកលះបង់នៅសេចក្តីទុក្ខហើយត្រូវយល់ដឹងនឹងគ្រប់បដិបត្តិដែលកើតមានក្នុងសណ្ឋានចិត្តកម្មវិធីយ៉ាងនេះគឺក្នុងគោលបំណងនៃការដែលយើងរួមចំណែកក្នុងការអប់រំផ្លូវចិត្តទៅដល់ផ្នែកវិបស្សនាធុរៈដែលជាប្រធានបទក៏ដូចជាបទដ្ឋានដ៏ចម្បងក្នុងកម្មវិធីយើងមួយចំណែកទៀតគឺជាទិសដៅសម្រាប់ឲ្យពុទ្ធបរិស័ទបានស្វែងយល់អំពីទឹកចិត្តរបស់ខ្លួនដែលទៅតាមពុទ្ធដីកាព្រះអង្គលោកបានសម្ដែងថាចិត្តដ៏ស្អាតចិត្តឬក៏មិនបរិសុទ្ធយ៉ាងណាអាស្រ័យនឹងការអប់រំនិងមិនអប់រំអញ្ចឹងហើយបាននៅក្នុងកម្មវិធីយើងក្នុងមួយសប្ដាហ៍គឺតែងតែប្រគេននឹងជួនរាល់បញ្ហាសំណួរនិងធម៌ទាំងឡាយដែលទាក់ទងចំពោះការអប់រំចិត្តហើយក្នុងរយៈកាលប្រហែលថ្ងៃនេះគឺយើងក៏បានបញ្ចប់ក្នុងកម្មវិធីនៃការអប់រំចិត្តទៅដល់វិបស្សនាធុរៈនិងសមាធិចិត្តក្នុងកម្មវិធីថ្ងៃនេះគឺយើងបន្តក្នុងប្រធានបទដែលតកតងចំពោះសទ្ធាដែលការជឿខុសនិងជឿត្រូវហើយនៅក្នុងពុទ្ធសាសនាយើងតើពុទ្ធជាម្ចាស់បានលោកសម្ដែងសទ្ធាណាដែលជាសទ្ធាត្រូវហើយសទ្ធាណាដែលជាសទ្ធាការជឿខុសហើយការជឿខុសនឹងត្រូវនាំនៅប្រយោជន៍និងអានិសង្សយ៉ាងណាហើយនាំនៅវិបត្តិយ៉ាងណាសម្រាប់ប្រកណ្ណាលយុត្តាជាទូទៅដែលកប់បីស្វែងយល់
នៅក្នុងវេលាឱកាសនេះខ្ញុំគណៈអាត្មាសម្បើកនៅក្នុងកម្មវិធីបសន្ជាលោកយីលតាព្រមទាំងពុទ្ធបរិស័ទទាំងអស់រួមជាមួយនឹងប្រកាសណាគ្រប់អង្គចង់ចូលរួមក្នុងកម្មវិធីនេះគឺអាចហៅចូលនៅក្នុងប្រព័ន្ធទូរស័ព្ទពីខ្សែបានខ្សែទី1គឺ092 172 106ខ្សែទី2គឺ011 841 106ហើយបើសិនជាកាលណាលោកយីលតាដែលចូលរួមក្នុងកម្មវិធីនេះជារៀងរាល់ការបើកកម្មវិធីគឺយើងតែងតែប្រកាសប្រាប់រាល់គោលការណ៍និងលក្ខន្តិកៈខ្លះៗសម្រាប់ប្រកាសណាលោកយីលតាប្រស្រ័យក្នុងការជជែកសន្ទនាក្នុងពធដើម្បីឲ្យមានសភាពប្រសើរឡើងនិងភាពប្រសចាក់នៅការចំបុកចំបល់ទៅដល់ការប្រស្រ័យក្នុងការជជែកវេញនៅក្នុងអាចសេចក្តីនិធរគឺប្រគេនហើយនឹងជម្រាបជូនហើយជម្រាបជូនទៀតគឺពុទ្ធបរិស័ទដែលចូលរួមក្នុងកម្មវិធីយើងគឺត្រូវប្រាប់អំពីឈ្មោះនិងទីកន្លែងហើយសូមសម្រួលប្រព័ន្ធទូរស័ព្ទឲ្យមានភាពស្ងាត់ស្ងៀមបន្ថយវិលវិសុខឬក៏នៅខាងក្រៅវិសុខដែលអាចធ្វើទៅបានកុំឲ្យមានសំឡេងឡងមកវិញមួយទៀតគឺរាល់បញ្ហាសំណួរដែលសាកសួរក្នុងកម្មវិធីគឺសូមឲ្យថត់នៅក្នុងប្រធានបទដែលកម្មវិធីយើងបានលើកដាក់ជូននិងប្រគេនរាល់បញ្ហាពាក្យសម្ដីដែលប្រើប្រាស់ក្នុងការជជែកសន្ទនារវាងបកណ្ណាព្រមទាំងលោកតាពុទ្ធបរិស័ទក៏សូមជៀសវាងពាក្យសម្ដីឯណាដែលនាំឲ្យមានភាពអសរោះដោយខ្វះសិលធម៌ហើយពាក្យសម្ដីដែលពោលនិយាយហាមពោលពាក្យប៉ះពាល់ដល់សាសនាដតីបុគ្គលស្ថាប័នឬក៏នយោបាយមួយទៀតគឺរាល់កំហុសឆ្គងទាំងឡាយរបស់បកណ្ណាលោកតារាល់ពាក្យសម្ដីដែលប្រើមិនសមរម្យឬក៏មិនត្រឹមត្រូវដោយប្រការណាមួយកម្មវិធីយើងគឺមិនទទួលខុសត្រូវឡើយរាល់សំណួរដែលពុទ្ធបរិស័ទប្រការណាចូលត្រឹមមួយអ្នកដែលសាកសួរគឺត្រឹមតែពីរសំណួរប៉ុណ្ណោះបើសិនជាយោតាប្រការណាគ្រប់អង្គមានបញ្ហាដែលតាក់ទងចំពោះសទ្ធាគឺអាចរដ្ឋនីនិមន្តចូលទៅតាមប្រព័ន្ធទូរស័ព្ទបានមានពីរខ្សែដូចបានប្រគេននឹងជំរាបជូនឥឡូវនេះគឺប្រព័ន្ធទី1បានហៅចូលមកហើយសូមទទួលតែម្ដងសំចម្រើនផងយកខ្ញុំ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 ខ្
៏សម្បោនាំកង់នាំម៉ាមកតាមហ្នឹងចូលគ្រូហៅទៅបានទៅបានណាណាណាឈ្មោះនេះទៅទីខ្លួនឆ្នាខែកំពង់ចាមគ្រូបាទបាទសូមក្រុមជើញណាណាកណាតែប៉ុននឹងការធ្វើវិធីហ្នឹងគឺកណាឆ្ងល់អញ្ចឹងថាយើងមានវិធីហើយធ្វើនៅទីនទីនផ្នែកសូនយ៉ាងតើសិនទីនផ្នែកសូនមានអនុសងប៉ុណ្ណាគ្រូហើយទៀនបែកខាងនៃតែយើងធ្វើយ៉ាងណាឲ្យបានឡើងទៅជាទៀនបែកខាងនៃហើយមានអនុសងយ៉ាងណាដែរលោកគ្រូអឺហើយតពន់នឹងទេវតាអាចធ្វើបានដែរលោកគ្រូអឺសូមឲ្យច្បាស់បន្តិចមិនណាតពន់នឹងទេវតាកណ្ដាលសូមធ្វើបានអត់មានបញ្ហាយ៉ាងណាសូមលើកឡើងមកបើសិនជាយើងអាចសម្រួលនឹងអធិស្ឋានបានយើងនឹងអធិស្ឋានភ្ជាប់ជាមួយសំណួរខាងដើមណាបាទបាទតែប៉ុណ្្នឹងទេវតាគឺថាលោកគ្រូថាមានទេវតាហើយទេវតាហ្នឹងតែយើងទាំងអស់គ្នាអាចមើលឃើញដែរលោកគ្រូហើយបើយើងអាចមើលឃើញតែយើងធ្វើប៉ុណ្្នឹងអីយើងអាចមើលឃើញទេវតាបាទតែប៉ុណ្្នឹងលោកគ្រូខ្ញុំមានទៀតណាសម្រាប់ពលានណាហើយទទួលពាន់ទី1វិញខាងកំពង់ចាមសូមចម្រើនពរ Hello បងតាសូមចាក់ផ្សាយមកគុំទីចម្លាយចេញពីខាងណាផងនោះតាអវសិកាពើបងសូមរក្សាសិទ្ធិទីតាំងខុសទៅបានណាបងបងសូមគ្រប់ចេញចឹងណាតាហើយវិធានបទថ្ងៃនេះតកតងទៅនឹងធរវិឯបងតកតងទៅនឹងសទ្ធាណាតកតងទៅនឹងសទ្ធាសទ្ធាបងណាបងសិទ្ធិបងសូមបញ្ជាក់ឲ្យបានច្បាស់តិចណាពួកខ្ញុំកណាស្ដាប់តាមទូរស័ព្ទឬក៏តាមវិទ្យុនោះតាមទូរស័ព្ទបងទូរស័ព្ទតកតងបញ្ហាសទ្ធាជំនឿការជឿខុសនិងជឿត្រូវណាកណាបាទតកតងពីសទ្ធានេះខ្ញុំកណាសូមមតិមានមតិសូមចូលរួមបន្តិចអន្តរមនុស្សជារួមខ្ញុំបកណាចូលនិមស្សការចាត់ផ្ដើមខ្ញុំចំពោះកណាគុណវិជ្ជាព្រះអង្គបើព្រះធម្មវិជ្ជាចូលរួមក្នុងថ្ងៃនេះមានប្រមាណព្រះអង្គណាព្រះអង្គបាទធម្មវិជ្ជាចូលរួមក្នុងថ្ងៃទឹកនេះគឺមានព្រះធម្មវិជ្ជាជួនធូខាងកំពង់ចាមអូបានដាច់ទៅវិញហើយហើយទទួលបន្តឡើយសូមប្រកេនចំនួននេះដល់ព្រះធម្មមិជាជួនធូតែម្ដងទៅដើម្បីដោះស្រាយមួយវគ្គសិនទៅកណាដែលតកតងចំពោះបញ្ហាមានសទ្ធាក្នុងការធ្វើទានក្នុងប្រសូតធ្វើទានដូចម្ដេចចាត់ចូលក្នុងទានប្រសូតតែមានអានិសង្ឃយ៉ាងណាប្រសូតនោះហើយទី2គឺតកតងនៅក្នុងបញ្ហាទានក្នុងព្រះវិន័យធ្វើយ៉ាងម៉េចចាត់ចូលក្នុងទានព្រះវិន័យឲ្យមានអានិសង្ឃយ៉ាងណាគណៈសម្រាប់និមន្តនមោទោរតនត្តយស័កវន្ទាមិសូមនមស្ការចំពោះព្រះរតនត្រ័យទាំង3គឺមានព្រះពុទ្ធព្រះធម៌ព្រះសង្ឃដោយសេចក្តីគោរពនិងសូមនមស្ការចំពោះព្រះថេរានិថេរៈគ្រប់ព្រះអង្គហើយនៅសូមចម្រើនពរទៅដល់ឧបាសកឧបាសិកាដែលកំពុងតែត្រង់ត្រាប់ស្ដាប់នៅវិទ្យុអាស៊ីអាគ្នេយ៍106ដែលកម្មវិធីនេះនឹងផ្សព្វផ្សាយជារៀងរាល់ថ្ងៃសៅរ៍និងថ្ងៃអាទិត្យ
ហើយសំណួរដែលញោមបានសួរអំបញ្ញមិញនេះគឺតាក់ទងការធ្វើទានផ្នែកប្រសូតហើយគាត់បានសាកសួរថាតើបានអានិសង្សយ៉ាងដូចដេចណាចឹងផ្នែកទានគឺយើងមានផ្នែកប្រសូតផ្នែកវិន័យត្រៃណៈវិធម្មការធ្វើទានផ្នែកប្រសូតគឺដូចយើងបានលើកលោកសោតស្វាធ្យាយហើយថាអនាងបាណាងវត្ថាងយានាងមាលាកន្ធាងវិលេបាណាងសយាវត្ថាងបតិបាយយ៉ាងទានវត្ថុអ៊ីមេទេសៈទានវត្ថុទាំងឡាយ10យ៉ាងនេះគឺបាយទឹកសពុតជាជំនិះការកម្រងគ្រឿងក្រអូបគ្រឿងលៀបទីដេទីសំណាក់អាស្រ័យគ្រឿងប្រតិបគឺជាងគៀងគោមនេះទាំង10នេះគឺលោកហៅថាទានផ្នែកខាងប្រសូតនឹងហើយការបំពេញនៅទានផ្នែកខាងប្រសូតគឺមានការលះបង់ហើយនឹងប្រកបទៅដោយចេតនាគឺថាមានបព្វចេតនាមញ្ញៈចេតនានិងអបរាបរចេតនាបព្វចេតនាគឺមានសេចក្តីត្រេកអរក្នុងការមុននឹងធ្វើនឹងទៀននៅក្នុងទាំង10នោះណាមួយគឺថាមានការជ្រះថ្លាជាមុនហ្នឹងបព្វចេតនាមញ្ញៈចេតនាគឺថាកំពុងតែធ្វើឬកំពុងតែចាត់ចែងក្នុងការធ្វើទៀនហើយថាមញ្ញៈចេតនាដោយសេចក្តីជ្រះថ្លាផុសផុលអំពីក្នុងមកហើយបំពេញទៀនទៅនឹងក៏ជាការធ្វើទៀនដើម្បីបានអានិសង្សហើយអង្គទី3គឺថាអបរាបរចេតនាការបំពេញនៃតីអទានឯណាហើយគឺថាធ្វើកន្លងផុតទៅហើយគេហៅថាអតីតកាលណាកន្លងផុតទៅហ្នឹងវាមួយថ្ងៃឬ10ថ្ងៃមួយឆ្នាំពីរឆ្នាំនឹកឃើញថ្ងៃណាខែឆ្នាំណាគឺថាសប្បាយចិត្តអថាអាត្មាឯងបានបំពេញទៀនបានធ្វើទៀនណាមានបាយមានទឹកមាននំមានចំណីមានជាតិចំណីជាដើមគឺថាបានលះបង់ទៅដល់ប្រទេសគីហកាសនឹងការបានអនសង្ឃច្រើនឬក៏យ៉ាងណានោះគឺតាកតងចំពោះប្រទេសគីហកាសដែលជាអ្នកទទួលនោះមានសិលឬមិនមានសិលហើយការធ្វើទានដើម្បីបានផលអនសង្ឃច្រើននោះលុត្រាតែបំពេញទានចំពោះបុគ្គលគឺហៅថាមានគុណធម៌និងមានសិលជាពិសេសគឺមានសិលសិល5សិល8សិល10ឬក៏ថាសាមណេរនិងភិក្ខុដែលជាអ្នកកំពុងតែបប្រតិបត្តិសិលសមាធិបញ្ញាដើម្បីបន្ថយឬឲ្យអស់ទៅនៅរាគៈទោសៈនិងមោហៈឬបប្រតិបត្តិគេហៅថាបដិគិហកៈដែលជាអ្នកអស់នៅរាគៈទោសៈមោហៈប៉ុន្តែបើយើងនិយាយអំពីបដិគិហកៈដែលអស់រាគៈទោសៈនិងមោហៈនោះគឺយើងគឺថាมันនិយាយថាมันមានទេប៉ុន្តែក្រมันសូវគឺថាសម្បូរទៅដោយបកលដែរមានរាគៈទោសៈនិងមោហៈអញ្ចឹងការបំពេញទៀនហ្នឹងវាអាស្រ័យនឹងបដិគិហកៈផងហើយវាអាស្រ័យនឹងអ្នកម្ចាស់ទៀននោះផងណាជួនកាលម្ចាស់ទៀនហ្នឹងជាអ្នកมันមានសិលជួនកាលម្ចាស់ទៀនជាអ្នកមានសិលតែប្រសងมันមានសិលហ្នឹងវាអាស្រ័យគ្នាអញ្ចឹងចឹងការបំពេញទៀនលុត្រាតែអាស្រ័យលើអង្គ6ណាដូចបានលើកឡើងខាងលើអញ្ចឹង
វាអាស្រ័យនឹងប្រតិកិរកៈនឹងអាស្រ័យនឹងអ្នកម្ចាស់ទៀនផងដែរហើយចំពោះថាបានអានិសង្ឃដោយម្ដេចនឹងគឺថាអានិសង្ឃវាជាផលនៅអ្វីដែលយើងបានធ្វើរួចមកហើយវាមានអាយុវែងវាមានពណ៌សម្បល់ល្អវាមានសេចក្តីសុខចម្រើនចឹងទៅហើយវាមានកម្លាំងកាយកម្លាំងប្រាជ្ញាឈ្លាសវៃឈ្លាសឆ្លាតក្នុងអនាគតគេហៅអានិសង្ឃ5ហ្នឹងអានិសង្ឃសម្រាប់បុគ្គលអ្នកបំពេញទានណាហ្នឹងចំនួនគឺថាមិញមានតែ1ទេណាណាកណាសុំបកស្រាយប៉ុណ្ណឹងហើយសុំបុគ្គលទៅឲ្យណាព្រះសម្មាចារ្យទុំវចនាវិញដើម្បីឲ្យខ្វះខាតបំពេញបន្ថែមណាចាសសុំទទួលពុទ្ធបរិស័ទយើងបន្តទៀតសិនចាំបន្តប្រគេនសំណួរសម្រាប់គុណចាស់ចូលរួមដោះស្រាយជាបន្តសូមទទួលបន្ទីទីសូមចម្រើនពរសូមនៅឆ្ងាយពីវិសុទ្ធឬក៏អាចសារ៉េវិលីមិសុឲ្យតូចបន្តិចណាបើសិនជាមិនអាចជំនះដំណងបានទេកម្មវិធីយើងសូមអធិស្ឋានគឺសូមផ្ដាច់ហ្នឹងណាបាទលោកជាមិនអាចទទួលបានទេណាមិនអាចទទួលបានទេដូចខ្ញុំមានសំឡេងឡងណាខ្ញុំកណាត្មាតែងតែជម្រាបនិងប្រកេនរឿយរឿយក្នុងថាមុននឹងចូលកម្មវិធីសូមខាត់ពីឆ្ងាយពីវិសុបន្តិចឬក៏អាចបន្ថយវិលីមវិសុហ្នឹងគឺឲ្យមានសំឡេងតូចឬក៏នៅខាងក្រោយវិសុតើកាលណាมันបានទទួលនៅក្នុងកម្មវិធីយើងបានច្បាស់ទេគឺទី1គឺនាំឲ្យខាតពេលវេលាទី2គឺពិបាកក្នុងការប្រស្រ័យក្នុងការសន្ទនាប្រស្រ័យក្នុងធម៌និងវិន័យផ្សេងផ្សេងដែលយើងត្រូវការប្រស្រ័យឲ្យនាំឲ្យរំខានទៅទៀតជាសូមមេត្តាអធិស្ឋានសម្រាប់កណ្ណាវិការដែលចូលរួមក្នុងកម្មវិធីថ្មីស្រួលឲ្យបានស្រួលផងប៉ុណ្ណាសូមទទួលប្រព័ន្ធទី1សូមចម្រើនពរហៅប្រកបជាគណៈសង្ឃប្រាក់ខ្មែរមកគុំម្ដងទៀតព្រះអង្គគណៈនេះក៏ឲ្យខាត់ពេលវេលាយូរខ្ញុំប្រកាសណាសូមចូលរួមមតិខ្លះខ្លះតកតងទៅប្រធានបទលើកឡើងថាប្រធាននឹងចំពោះសភានឹងខ្ញុំប្រកាសណាវិញនិយាយទៅថាបកគុណម្ចាស់នឹងប្រកាសជាសម្ដែងហើយខ្លះខ្លះឲ្យតកតងពីសភាជឿខនសភាជាត្រូវនឹងទាំងខ្ញុំកណាក៏សូមចូលរួមបន្ថែមទៅលើប្រធានបទបានដាច់ទៅវិញទៀតហើយសូមព្យាយាមបន្តទៀតមកណាសម្រាប់កណារីតាដែលចូលរួមក្នុងកម្មវិធីសូមទទួលបន្តទៀតមកសូមចម្រើនពរអឡូជំរាបសួរលោកតាចេញពីខាងអញ្ចឹងពីខាងណាហ្នឹងណាឈ្មោះអីបងពីខាងកំពង់ស្ពឺកំពង់ស្ពឺអធិស្ឋានជំរាបឈ្មោះផងណាកណាឈ្មោះចន្ទទេចន្ទទេក៏សូមគ្រប់អញ្ជើញណាបានស្ដាប់កម្មវិធីយើងតាក់ទងចំពោះប្រធានបទនឹងបានច្បាស់ទេណាចូលពីកម្មវិធីប្រធានជួនណាប្រធានបទកម្មវិធីយើងតាក់ទងចំពោះជំនឿណាហើយយើងហៅថាសទ្ធានឹងឯងចំពោះជំនឿកាយជឿខុសនឹងជឿត្រូវយ៉ាងណាយ៉ាងណាបើយើងចង់មានបញ្ហាឬក៏ចង់មានមតិចម្ងល់បញ្ហាយ៉ាងណាយ៉ាងណាគឺយើងអាចសួរក្នុងកម្មវិធីយើងបានណាសូមគ្រប់ជឿណាគណៈមាន
មួយដែលចាត់ទងក្នុងជីវិតរបស់កណាថាកណាថាតែមានគំនិតធ្វើជាអ្នកមួយក៏ប៉ុន្តែកណាតែអត់ទៅដែលធ្វើគំនិតនោះណាកណាគឺថាប្រហែលជាខ្ញុំតែជួយជាគំនិតជាតែកំពុងកណាអាចអាចមានប្រសាសន៍ឲ្យលឿនតិចបានទេដូចជាមិនសូវទទួលបានសោះណាកណាចង់សួរប្រជពលពេលគំនិតមកខាងអាត្មានេះដូចជាមិនសូវទទួលបានសោះខ្ញុំណាខ្សោយសេវាឬក៏យ៉ាងណាសូមសម្រួលឲ្យមានសម្លេងឮបន្តិចជាងនឹងទៀតទើបស្ដាប់បានណាគណៈទទួលបានស្ដាប់បាននេះគណៈតោះសូមគ្រប់អញ្ជើញមកមានបញ្ហាសូមលើកឡើងចាំប្រធានបទតែម្ដងណាកណាចង់សួរប្រជាជននៅជំនុំមួយដែលសម្រាប់ឆាជួយរបស់កណាតែតែមានគំនិតមួយនៅពេលអនាគតក៏ប៉ុន្តែកណាគិតថាកណាមិនអាចជួយនៅពេលអនាគតបានតែចង់ឲ្យប្រជាជនជួយបំពេញខ្លះអំពីតែបានជាកណាអស់សង្ឃឹមទៅពេលគ្រប់របស់កណាកណាតែជាស្ដាប់អត់សូវបានណាខ្ញុំណាហើយចាំបញ្ហាចង់សាកសួរសង្កត់ធ្ងន់គឺបញ្ហាយើងឆាជីវិតដែលមានការអសង្ឃឹមអញ្ចឹងណាហើយធ្វើយ៉ាងម៉េចទៅមានសង្ឃឹមវិញចង់សួរអញ្ចឹងឬក៏យ៉ាងម៉េចណាកណាចង់មានអ្វីដែលសង្ឃឹមនៅពេលកណាធ្វើអ្វីមួយពេលបច្ចុប្បន្នទៅតែសម្រាប់គុំដល់នៅពេលអនាគតតែប៉ុន្តែកណាតែងតែអសង្ឃឹមនៅពេលកុលដំណរបស់កណាมันបានសម្រេចនៅពេលដែលគោលបំណងដែលធ្វើទៅมันបានសម្រេចដោយជោគជ័យគឺមានការអស់សង្ឃឹមអញ្ចឹងណាកណាចង់មានហើយចង់សួរថាយ៉ាងម៉េចទើបឲ្យមានសង្ឃឹមឡើងវិញអញ្ចឹងណាហើយធ្វើយ៉ាងណាឲ្យបានសម្រេចអញ្ចឹងណាកណាក៏ចាំមានប៉ុណ្ណឹងទេណាចាំមានប៉ុណ្ណឹងទេណាកណាចង់ឲ្យកណាជួយបកស្រាយឲ្យជួយពន្យល់ពីវិធីខ្លះខ្លះដើម្បីឲ្យកណាមានកម្លាំងចិត្តទៅអនាគតនិងសម្រេចគោលបំណងរបស់កណាបាទហើយសុំអធិស្ឋានសុំសួរបន្តិចចុះណាសួរថាមានគោលបំណងចង់ធ្វើអីឥឡូវហ្នឹងទៅអនាគតជារួមកណាមានគោលច្រើនក៏ប៉ុន្តែកណាដល់ទៅនៅពេលបច្ចុប្បន្នទៅទីកណាតែអត់សង្ឃឹមគិតថាប្រហែលជាមិនអាចសម្រេចនូវគោលបំណងនោះតែហេតុអ្វីបានជាចិត្តកណាតែចង់គិតថាមិនអាចសម្រេចនូវគោលបំណងនោះបានពីខ្លះកណាឆ្លងពីក្រុមខ្លួនឯងអាចមិនបានជាកណាគិតយ៉ាងនេះកណាពីខ្លះកណាអត់ជុលក៏មិនបានកណាតចាំចាំប៉ុណ្ណឹងចាណាសូមអរគុណណាបាទសូមចម្រើនពរណាសូមកណាវិលតាជាយាមចូលរួមហើយបញ្ហាចំពោះសំណួរមិញនេះគឺយើងនឹងរសារសិនហើយសូមទទួលបន្តមួយខ្សែទៀតសូមចម្រើនពរទទួលបានទេដូចជាស្ងាត់ឈឹងអូដូចជាមិនអាចប្រស្រ័យគ្នាបានទេចេះណាមិញនឹងមិនដឹងថាជាបាសក់ឬក៏នៅធម្មតាទេប៉ុន្តែសូមហៅថាបងប្រុសចិញ្ចាស់ណាបញ្ហារឿងទឹកចិត្តរឿងជំនឿសូមជម្រាបជូនដែរជំនឿនិងទឹកចិត្តដែលវាកើតព្រមគ្នានឹងសម្ពយុទ្ធទៅជាមួយគ្នាទៅដោយការជឿបានវាអាស្រ័យលើកម្លាំងឆន្ទៈដែលប្រកបដោយបញ្ញាទៅជាមួយផងព្រោះអ្វីក៏ដោយការជឿបើគ្មានការពេញចិត្តមិនមានការជ្រះថ្លាទៅទេ
វាមិនអាចទៅជាការជឿបានទេហើយរាល់ការបំពេញរាល់ភារកិច្ចទាំងឡាយផ្សេងផ្សេងក៏ដោយបើយើងមិនមានជំនឿលើខ្លួនយើងក៏យើងមិនអាចធ្វើសម្រេចបានដែរលុះត្រាតែទៀមទាធំបំផុតគឺយើងបំណងថាយើងដាក់ចិត្តបំពេញរាល់ភារកិច្ចអ្វីក៏ដោយគឺត្រូវដាក់ចិត្តដល់មឹងម៉ាត់ហើយតាំងនឹងការដែលដាក់ចិត្តនោះគឺធ្វើតតែបានសម្រេចហើយបើសិនជាមិនបានសម្រេចត្រូវដាក់ចិត្តមួយទៀតថាបើមិនបានសម្រេចក៏ខ្លួនឯងខំប្រឹងដល់ទីបំផុតដែរបើមិនបានសម្រេចទាំង 100% ក៏អាត្មាជឿថាយ៉ាងហោចណាស់ក៏បានត្រឹម 50% ដែរឲ្យតែយើងមានការតាំងចិត្តធ្វើខ្លាចតែយើងតាំងតែចិត្តធ្វើប៉ុន្តែយើងអត់ធ្វើហើយយើងមានជំនឿថាយើងនឹងធ្វើដល់តែពេលចាប់ផ្ដើមធ្វើយើងគិតថាយើងអត់ធ្វើការទៅវិញអញ្ចឹងបានន័យថាការតាំងចិត្តរបស់យើងគឺយើងអត់អាចទៅបានទេយើងអត់មានជំនឿលើខ្លួនឯងយើងគិតថាចាប់ផ្ដើមធ្វើមកគឺយើងគិតថាអូយវាពិបាកអញ្ចេះចាប់ផ្ដើមរៀនរៀនយូរឆ្នាំតែមកអញ្ចេះចឹងការតាំងចិត្តរបស់យើងវាអាចសម្រេចទៅបានទេបើសិនជាយើងតាំងចិត្តថាតាំងចិត្តនឹងរៀនចេះក៏ដោយមិនចេះក៏ដោយគឺត្រូវតែខំប្រឹងរៀនអាត្មាជឿថាការតាំងចិត្តនោះបើមិនរៀនខ្លាំងដូចគេអ្នកមានប្រាជ្ញាខ្ពង់ខ្ពស់ក៏យើងអាចបានទទួលផលមួយចំណែកខ្ពស់ក្នុងការខំប្រឹងរបស់យើងនឹងដែរមនុស្សយើងអត់មានអ្នកណាកើតមកស្ពាយយកនៅល្អអាក្រក់មកជាមួយទេអត់មានយកនៅការចេះដឹងយកមកជាមួយតាមខ្លួនទេគឺការចេះដឹងរបស់ខ្លួនឯងគឺការចេញពីទង្វើរបស់យើងដែលយើងត្រូវខំប្រឹងបំពេញដោយខ្លួនឯងតែប៉ុណ្ណោះអញ្ចឹងអ្វីដែលយើងត្រូវដោះស្រាយយើងត្រូវតាំងចិត្តខ្លួនយើងថាយើងបំពេញកិច្ចការអ្វីមួយយើងត្រូវមើលទិសដៅកិច្ចការដែលយើងធ្វើហ្នឹងយើងត្រូវគិតពីបរិមាណនៃកម្លាំងប្រាជ្ញារបស់ខ្លួនហើយនឹងកម្លាំងកាយចិត្តរបស់ខ្លួនវាអាចទៅរួចទេហើយបើសិនជាទៅទន្ទឹមនឹងការទៅនោះទៀតតើខ្លួនឯងត្រូវរកជំនួយគេឬក៏អាចធ្វើដោយខ្លួនឯងបានបើយើងតាំងចិត្តថាយើងធ្វើហើយប៉ុន្តែយើងគិតថាយើងមិនអាចធ្វើដោយម្នាក់ឯងបានទេអញ្ចឹងយើងគួររកគេថាដៃគូពិគ្រោះកល្យាណមិត្តសម្រាប់ពិភាក្សាដើម្បីរកដំណោះស្រាយនៅក្នុងទិសដៅរបស់ខ្លួនហើយបើយើងធ្វើទិសដៅរបស់យើងហើយវាមិនបានជោគជ័យត្រូវយកទិសដៅយើងមកគិតការមិនជោគជ័យដោយសារមូលហេតុអីហើយទិសដៅដែលខ្លួនឯងធ្វើនោះពីដំណាក់កាលមួយទៅដំណាក់កាលមួយវាមានអីខ្លះហើយយើងបានបំពេញអីខ្លះក្នុងទិសដៅរបស់យើងបានកម្រងទុកទៅកាលអនាគតនោះតែយើងត្រូវយកគិតមកគឺយើងនឹងឃើញចំណែកនៃវិជ្ជមានវិជ្ជមានរបស់យើងហើយណាសូមជម្រាបជូនអញ្ចឹងណាហើយថ្ងៃនេះដូចជារៀងសអបន្តិចព្រោះរៀងរវល់បន្តិចដែរថ្ងៃនេះសំឡេងហើយសូមជម្រាបជូនត្រឹមប៉ុណ្្នឹងទេឥឡូវសូមទទួលប្រព័ន្ធទូរស័ព្ទបន្តហើយយើងនឹងប្រគេនសំណួរដល់ព្រះធម្មចារ្យសូមទទួលប្រព័ន្ធទី2សូមចម្រើនពរទូបានទេដូចជាស្ងាត់ឈឹងអូដាច់ទៅវិញទៀតហើយគណាឥឡូវតកតងនឹងបញ្ហារឿងសុខានេះវាជារឿងធម៌មួយខាងដើមដែលពុទ្ធជាម្ចាស់លោកលើកឡើងសម្ដែងប្រាប់ចំពោះសហម្បតីព្រំអញ្ចឹងរាល់បញ្ហាដែលតកតងចំពោះជំនឿនេះពុទ្ធបរិស័ទយើងគឺជាទូទៅអ្នកកាន់និយមពុទ្ធសាសនាគឺតែងតែមានការជឿជាក់យ៉ាងមុតមមអ្នកខ្លះទៅលើពុទ្ធសាសនាផងទៅខ្លះទៅលើសាសនានេះសាសនានោះជាងទៅ
នៅត្រង់បញ្ហាហ្នឹងខ្ញុំកណាចង់លើកឡើងចំពោះបញ្ហាហ្នឹងសួរដល់បឋមការីដែលជាវាគ្មិនក្នុងការដោះស្រាយសួរថាតើជំនឿដែលប្រពុតលោកបែងចែកជាជំនឿនៃការជឿត្រូវនិងជឿខុសលោកប្ររពទៅលើការជឿត្រូវអីទៅដែលត្រូវទៅតាមបែបនៃជំនឿរបស់ពុទ្ធសាសនាហើយជឿអ្វីទៅដែលជឿខុសទៅតាមបែបពុទ្ធសាសនាហើយវានាំមកនៅផលវិបាកយ៉ាងម៉េចកណាសូមអរតនានិមន្តគុណចាស់ខាងព្រមបណ្ឌិតហេងវិសិទ្ធកណាដែលបានការអរតនាពីគុណចាស់ឆែមលាក់ដែលវត្តមានឲ្យជំនួសកណាសូមអរតនានិមន្តសូមគោរពថ្វាយបង្គំនមស្ការចំពោះព្រះអរហន្តសម្មាសម្ពុទ្ធព្រមទាំងព្រះសទ្ធំដែលព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងមកហើយដល់ប្របីហើយមួយលើទៀតដោយព្រះអរិយសង្ឃដែលជាសាវករបស់ព្រះសម្មាសម្ពុទ្ធសូមធ្វើសេចក្តីគោរពនមស្ការថ្វាយបង្គំចំពោះព្រះថេរានុថេរៈគ្រប់ព្រះអង្គសូមចម្រើនពរញញួរចំពោះបរិស័ទចំពោះបញ្ហាកម្មដែលលោកម្ចាស់ដែលជាអ្នកចាត់ចែងកម្មវិធីបានសាកសួរអំពីសទ្ធាតើសទ្ធាណាដែលព្រះសម្មាសម្ពុទ្ធទ្រង់ចាត់ទុកថាជាសទ្ធាដែលមាននៅក្នុងព្រះពុទ្ធសាសនាថាជាសទ្ធាដែលត្រឹមត្រូវហើយនិងសទ្ធាណាដែលព្រះសម្មាសម្ពុទ្ធចាត់ថាជាសទ្ធាដែលមិនត្រឹមត្រូវគឺសទ្ធាទាំងឡាយណាដែលព្រះសម្មាសម្ពុទ្ធទ្រង់ចាត់ទុកថាជាសទ្ធាត្រឹមត្រូវគឺសទ្ធាដែលប្រកបដោយការត្រិះរិះពិចារណាគឺមានញាណតត្រិះរិះដោយការប្រើបញ្ញាឬក៏ប្រើការត្រិះរិះបើសិនជាมันមានការពិចារណាបានត្រឹមត្រូវទេចេះតែជឿគឺការជឿនោះវាអាចធ្លាក់ខុសក្នុងកន្លងឬក៏ប្រះចាក់ពុទ្ធសាសនាហើយចំពោះសទ្ធានៅក្នុងពុទ្ធសាសនាដែលត្រឹមត្រូវមាន4យ៉ាងគឺការជឿការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធហើយការជឿថាកម្មដែលខ្លួនបានធ្វើហើយរមែងឲ្យផលទោះកម្មនោះល្អក្តីអាក្រក់ក្តីបើសិនជាបុគ្គលធ្វើនៅកម្មនោះជាអកុសលកម្មអាចញ៉ាំងខ្លួននឹងឲ្យដល់នៅទុក្ខទោសវិបាកហើយចំពោះសទ្ធាដែលមិនត្រឹមត្រូវគឺការជឿដែលប្រះចាកការត្រិះរិះពិចារណាហើយខ្ញុំកណាសូមឱកាសសូមជូនលោកចាស់កណាសូមអរគុណចំពោះគុណចាស់ព្រមបណ្ឌិតហេងវិសិទ្ធកណាឥឡូវនេះសូមប្រគេនដល់បឋមិកាជុនធូតែម្ដងដោយប្រព័ន្ធទូរស័ព្ទយើងហាក់ដូចជាមានការអាក់រអួលបន្តិចហើយសូមកណាយើងតាមជាយាមក្នុងការចូលរួមជាបន្តមកជាឱកាសនេះខ្ញុំកណាចង់លើកឡើងពីបញ្ហាការជឿតើមនុស្សជាទូទៅទាមទារឲ្យមានជំនឿណាមួយពិតប្រាកដក្នុងសន្តានចិត្តរបស់ខ្លួនដែរឬទេហើយបើសិនជាយើងមិនជឿអ្វីទាំងអស់តើវានាំមកនូវបញ្ហាអ្វីវិញដែរកណាពួកពុទ្ធបរិស័ទយើងខ្លះគឺលោកតែងតែធ្លាប់និយាយតតទៀតថាខ្ញុំមកបែកទៅថាខ្ញុំខាងសាសនាណាឬក៏ខាងអីក៏ខ្ញុំជឿដែរខ្ញុំជឿតអស់
នឹងនឹងមកបែកទៅហើយបែកទៀតគឺយល់ថាខាងណាក៏ខ្ញុំមិនជឿដែរស្អីស្អីក៏ខ្ញុំមិនជឿដែរតើជំនឿការជឿទាំងអស់ហ្នឹងមិនជឿទាំងអស់ហ្នឹងទាំងពីរហ្នឹងតើវាគួរយកមកជាកតេសម្រាប់បុគ្គលជាទូទៅអនុវត្តឬក៏យើងត្រូវស្វែងរកនៅតម្លៃនៃសធានណាមួយពិតប្រាកដដើម្បីជាទីពំនឹងសម្រាប់មនុស្សម្នាក់ម្នាក់ជាទូទៅដែលយើងត្រូវស្វែងរកកណាសម្រាប់នៃនិមន្តកណាជើងចំពោះសំណួរដែលព្រះធម្មចារ្យជាអ្នកហៅថាថាប្តីក្នុងទីនេះគឺថាលោកបានសាក់សួរអំពីសធាហើយសធាគឺយើងអ្នកធ្លាប់សិក្សាបានដឹងហើយថាសធាមានយ៉ាងដូចខ្លះឬយើងប្រែពាក្យថាសធាសិនគឺសធាគឺប្រែថាការជឿឬជំនឿសធាគឺប្រែចង់ដោយសេចក្តីជ្រះថ្លាភាសាតិលក្ខណាមានសេចក្តីជ្រះថ្លាជាលក្ខណៈសត្យហៈនៈលក្ខណាសធាគឺថាមានសេចក្តីជ្រះថ្លាស្ទុះទៅជាលក្ខណៈអោតបៈនៈលក្ខណាសធាគឺមានសេចក្តីជឿហើយពិចារណាហេតុនិងផលហើយទើបធ្វើការសម្រេចចិត្តក្នុងការជឿចឹងចំពោះសធានេះគឺយើងវាមានបែងចែកទៅជាច្រើនវាមានបែងចែកទៅជាលោកិយសធាវាមានបែងចែកទៅជាលោកតរសធាហើយលោកិយសធាគឺថាសធាដែលជឿជាប់ចម្ពាក់នៅក្នុងលោកឬយើងហៅថាសធាដែលប្រះចាកនៅបញ្ញាហ្នឹងគេហៅថាលោកិយសធាឬយើងហៅថាសធាដែលមានការញាប់ញ័រឬសធាដែលជឿទៅលើមង្គលភ្នាក់ផ្អើផ្សេងផ្សេងឲ្យតែជួបឲ្យតែប្រទេសហ្នឹងគេហៅថាលោកិយសធាហើយមួយទៀតគេហៅថាលោកតរសធាសធាដែលប្រកបដោយប្រាជ្ញាឬសធាដែលមានការពិចារណាហេតុនិងផលនឹងមានការត្រិះរិះគិតពិចារណាឲ្យបានច្បាស់លាស់ទើបធ្វើសេចក្តីសម្រេចចិត្តនឹងគេហៅថាសធាជាលោកតរៈហើយសធាជាលោកតរៈនោះយើងអ្នកធ្លាប់បានសិក្សាគឺបានដឹងតែឧបាសកឧបាសិកាដែលគាត់មិនធ្លាប់សិក្សាក៏មិនបានដឹងគឺថាមាន4យ៉ាងនឹងសធាជាលោកតរៈគឺទី1កម្មសធាការជឿអំពើល្អអំពើអាក្រក់ទី2វិបាកសធាការជឿផលនៃកម្មទី3កម្មសកតាសធាការជឿថាអំពើល្អក្តីអំពើអាក្រក់ក្តីជាអំពើរបស់ខ្លួនឯងតែម្យ៉ាងណាតែខ្លួនធ្វើអំពើណាជាអំពើរបស់ខ្លួនហើយទី4តថាគតពោធិសធាការជឿសក្តីត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គបានសម្ដែងហើយបានបញ្ញត្តិហើយនៅក្នុងប្រសូតនៅក្នុងព្រះវិន័យឬនៅក្នុងព្រះអភិធម្មគឺថាមានហេតុផលច្បាស់លាស់ដែលខណាដែលមានហេតុផលទើបយើងជឿតំណាងគេហៅថាលោកតរសទ្ធាហើយសទ្ធាវាបែងចែកទៅទៀតថាមានសទ្ធាដែលជឿខុសមានសទ្ធាដែលជឿត្រូវហើយសទ្ធាដែលជឿខុសនោះគឺថាដូចដែលលើកបហៈបហើយគ្នានឹងលោកិយសទ្ធានេះយើងហៅថាជាលោកិយសទ្ធាតែម្ដងប៉ុន្តែចောင်းបញ្យលន័យ
ថាបញ្ជាក់ថាជាទធាជាខុសនៅទធាជាត្រូវហើយជាខុសនោះជាយ៉ាងដូចម្ដេចគេថាបកគលដែលមានការជឿទៅលើអវ័យអវ័យដែលវាមិនមានហេតុផលឬគឺថាជឿប្រកបទៅដោយចូលចិត្តជឿទៅខាងគេហៅថាបន់ស្រន់អង្វរកបួងសួងឬជឿទៅលើការស្រោចទឹកដាក់ខ្សែកថាផ្សេងផ្សេងនឹងជឿអញ្ចឹងនឹងគេហៅថាសទ្ធាដែលជឿខុសសទ្ធាដែលប្រាសចាកនៅបញ្ញាហើយបើសទ្ធាដែលជឿត្រូវគឺសទ្ធាដែលជឿទៅប្រកបដោយប្រាជ្ញានឹងគេហៅថាគេជឿមានសេចក្តីជ្រះថ្លាមានសេចក្តីមានការពិចារណាធ្វើទុកក្នុងចិត្តប្រកបដោយឲ្យត្រូវទំនងដោយបាយនៃប្រាជ្ញាអង្គហើយតាសទ្ធានឹងជឿត្រូវអញ្ចឹងខ្ញុំកណាសូមបកស្រាយតាមបណ្ដឹងខ្ញុំប្រកាសសូមទទួលពន្ធុស័ព្ទពុទ្ធបោស័ព្ទយើងមិនតាសិនសូមចម្រើនពរ Halo Halo លឺលឺលឺទទួលបានទេកណាទីនកំពុងផ្សាយមែនទេទីនបាទកំពុងផ្សាយទីនផ្នែកកម្មវិធីខ្ញុំកណាស្ដាប់អត់លឺទេទីនសូមជួបជាមួយសហការីតិចខ្ញុំកណាផ្នែកកម្មវិធីណាគឺប៉ិតប្រកបណាឥឡូវដោយប្រព័ន្ធយើងមានការដាក់លួលបន្តិចហើយចំពោះបញ្ហាដែលតកតងចំពោះរឿងជំនឿបុគ្គលជាទូទៅយើងតែងតែគិតតែងតែដឹងហើយគឺជំនឿការជឿគឺតែងតែមានដិតដាមក្នុងសន្តានចិត្តចាប់តាំងពីដឹងក្តីពេលណាមកគឺការថាជំនឿហ្នឹងគឺវាហោះចេញពីទឹកចិត្តហ្នឹងទៅមកប៉ុន្តែក្រានជំនឿការជឿគឺវាប្រាសចាកប្រាជ្ញានិងប្រកបដោយប្រាជ្ញាត្រឹមប៉ុណ្ណឹងសម្រាប់មនុស្សជាទូទៅហើយសទ្ធានេះទៀតវាមានតម្លៃខ្ពស់ណាស់សម្រាប់មនុស្សដែលត្រូវកើតមានក្នុងសន្តានចិត្តដ៏ពិតប្រកបនៅជំនឿមួយដ៏ត្រឹមត្រូវហើយជំនឿនេះគឺគ្មានអ្នកណាបង្ខិតបង្ខំហើយក៏គ្មានអ្នកណាផ្ដល់ឲ្យគឺពីការជឿជាក់ដ៏ត្រឹមត្រូវចំពោះបុគ្គលខ្លួនឯងផ្ទាល់ហើយពិតជាម្ចាស់ព្រះអង្គលោកបានសម្ដែងអំពីសទ្ធាអំពីសទ្ធានេះគឺលោកថាសទ្ធាយតរតិអោខាំងគឺសទ្ធាជាគ្រឿងឆ្លងនៅអន្លង់ទុកបានហើយសទ្ធានេះដែលឆ្លងនៅអន្លង់ទុកបានបុគ្គលដែលឲ្យឆ្លងទៅដោយការជឿទៅបានដែលចូលទៅដល់សទ្ធាទៅបានលោកពោថាបុគ្គលណាឯងត្រូវកាត់ផ្ដាច់នៅតថេបុគ្គលដែលមានសទ្ធាដែលពេញបរិបូរបុគ្គលណាឯងឆ្លងដល់អន្លង់នៃតថេបុគ្គលដែលប្រកបដោយតថេគឺមិនមែនជំនឿក្នុងសន្តានចិត្តទេហើយការជឿរបស់ខ្លួននោះក៏ប្រកបទៅដោយមច្ឆាសតិដែរមច្ឆាសតិការរលឹកការដឹងអ្វីក៏ដោយគឺប្រកបទៅដោយការប្រះចាក់ហេតុផលហើយមិនយកនៅទីតាំងជំនឿរបស់ខ្លួនណាពិតប្រកបបានទេហើយសួរថាហេតុអីបានមនុស្សទាំងឡាយត្រូវការមានសទ្ធាហើយសទ្ធាហេតុអីបានកើតក្នុងសន្តានចិត្តរបស់មនុស្សជាទូទៅអាស្រ័យហេតុអីអាស្រ័យមកពីមនុស្សជាទូទៅគឺហើយអាស្រ័យនឹងការខ្លាចហើយនឹងការតម្រូវការក្នុងជីវិតរបស់ខ្លួនព្រោះមនុស្សជាទូទៅនៅពេលណាដែលភ័យឡើងមកដល់ដូចជាភ័យក្នុងការឈឺនៅពេលណាដែលភ័យក្នុងការជឿជួងកាលផ្លេចគិតទៅរកថ្នាំមកព្យាបាលផ្លេចគិតទៅរកពេទ្យអីហើយគិតថាឈឺកាលាកាណាមកវាខុសពីនេះវាខុសពីនោះទៅបួងសួងទៅបន់ស្រន់អីចឹងទៅរកអរិយអ្នកតាដោយជំនឿថាការឈឺនោះមកពីអ្នកតាកាច់មកអំពីអ្នកតាធ្វើមកអំពី
ាកើតមានណាចេះតែជឿណាចេះតែជឿដើម្បីអីដើម្បីបំបត្តិបងនៅការភ័យខ្លាចរបស់ខ្លួនមួយទៀតតម្រូវការមនុស្សជាទូទៅចង់បានប្រយោជន៍អំពីការជឿប្រយោជន៍ការជឿនេះដែលវាទៅជាសទ្ធាធនាំងដែលទៅជាអរិយទ្រព្យនោះដែលជឿក្នុងសណ្ឋានចិត្តដែលត្រូវតម្រូវការទីពឹងសម្រាប់ជីវិតរបស់ខ្លួនដោយគិតថាជំនឿជឿថាមនុស្សរស់នៅអាស្រ័យនឹងបាបបុណ្យគុណទោសម្ល៉េះហើយមនុស្សជាទូទៅត្រូវមានជំនឿជឿលើខ្លួនឯងថាអ្វីដែលធ្វើល្អនឹងទទួលផលល្អដោយខ្លួនឯងអ្វីដែលទទួលនៅការធ្វើអាក្រក់វានឹងបានផលអាក្រក់មកខ្លួនឯងម្ល៉េះហើយគឺខ្លួនឯងត្រូវតែមានជំនឿលើខ្លួនឯងថាត្រូវតែធ្វើសេចក្តីល្អទើបបានផលមកល្អទើបជឿនៅក្នុងជំនឿដែលប្រជាតថេមនុស្សដែលមានការយល់ផ្សេងផ្សេងការយល់ខុសផ្លាច់ពីគ្នាតដោយជំនឿក្តីតដោយការនិយាយក្តីគឺប្រពុតជាម្ចាស់លោកបានពោលថាគឺតថេដែលកើតការយល់ខុសទាំងជំនឿក្តីទាំងប្រាជ្ញាក្តីទាំងការនិយាយក្តីវាអាស្រ័យនឹងហេតុ8យ៉ាងក៏មានហេតុនឹង4យ៉ាងក៏មានហេតុ8យ៉ាងគឺលោកបរិបចំពោះទី1គឺខណ្ឌជាហេតុនៃតថេការយល់ខុសមួយអវិជ្ជាជាហេតុនៃតថេការយល់ខុសមួយផស្សៈជាហេតុនៃតថេការយល់ខុសមួយសញ្ញាជាហេតុនៃតថេនៃការយល់ខុសមួយបាបប្រមិតជាហេតុនៃការយល់ខុសរបស់តថេមួយអយោនិសោមនសិការៈក៏ជាហេតុដែលនាំឲ្យការយល់ខុសមួយវិតកៈក៏ជាហេតុដែលនាំឲ្យជាការយល់ខុសមួយបរតោខុសៈសម្ដីការពោលការខុសស្នាកែការបច្ចុប្បច្ចូលការដឹកនាំការនិយាយនាំឲ្យទៅជាតថេដែរនៅពេលណានិយាយក្នុងលក្ខណៈជាសមាតថេដឹកនាំនៅក្នុងផ្លូវសម្ដីសមាតថេត្រឹមត្រូវនៅពេលណាដែលនិយាយខុសដឹកនាំចិន្តតីទៅដល់ផ្លូវខុសទៅតាមការយល់របស់ខ្លួនឯងលះហើយវាទៅជាការយល់ខុសត្រូវខុសត្រូវហើយលោកប្រឹកចំពោះសេចក្តីយល់ផ្សេងផ្សេងគ្នាហើយទៅដល់ការផ្សោពោលផ្សេងផ្សេងគ្នាទៀតប្រឹកចំពោះធម៌4ទៀតប្រឹកចំពោះធម៌4ទៀតគឺធម៌4ហ្នឹងគឺលោកតកតោនៅក្នុងអកតេធម៌ទាំង4ដែលប្រកបទៅដោយឆន្ទាកតេប្រកបទៅដោយតោសាកតេប្រកបទៅដោយមោហាកតេប្រកបទៅដោយភយកតេបុគ្គលក្នុងលោកដែលការពោលការយល់ការខុសពីគ្នាអាស្រ័យនឹងការពេញចិត្តពេញចិត្តកន្លែងណាចឹងទៅក៏ជ្រះថ្លារីករាយជំនឿថាកន្លែងហ្នឹងគឺវាត្រឹមត្រូវហើយកន្លែងណាដែលស្អប់កន្លែងណាដែលមិនពេញចិត្តក៏ពោលថាទោះបីតែកន្លែងហ្នឹងត្រឹមត្រូវក៏ដោយក៏ពោលថាមិនល្អដែរនឹងការយល់ខុសគ្នាចឹងហើយនៅពេលណាដែលប្រកបទៅដោយមោហៈគ្រប់សណ្ដាប់ដណ្ដប់ក្នុងសណ្ដានចិត្តនៅពេលនោះគឺប្រកាសជាយល់ខុសទៅដែរពោលទៅដោយសេចក្តីវង្វេងមិនដឹងហេតុផលរបស់ខ្លួនហើយមួយទៀតតាក់ទងនៅក្នុងកាយាកតេការពោលទៅដោយសេចក្តីលំអៀងព្រោះការភ័យខ្លាចភ័យខ្លាចអ្នកនេះថាភ័យខ្លាចអ្នកនោះថាភ័យខ្លាចអ្នកនោះគំរាមភ័យខ្លាចអ្នកនោះថាជាថាអញ្ចឹងទៅជួនកាលអ្វីដែលត្រឹមទៅនិយាយទៅជាលែងត្រូវអស់ទៅវិញទៅដោយការភ័យគ្រប់សង្កត់ក្នុងសណ្ឋានចិត្តជំនឿដែលធ្លាប់ជឿទៅគេថាអូអ្នកឯងជឿនឹងហេតុតែជឿអញ្ចឹងវាគ្រោះថ្នាក់ជឿអញ្ចឹងវាមិនត្រឹមត្រូវដល់តែអញ្ចឹងការភ័យឡើងដល់អញ្ចឹងលះបង់ជំនឿក្នុងសណ្ឋានចិត្តដែលធ្លាប់ជឿកម្មផលគេថាអូជឿកម្មផលអីឈឺនឹងមកពីអ្នកតាធ្វើឈឺនឹងមកពីខុស
ពីខាងជីដូនជីតាខ្មោចម៉ែខ្មោចឪកាច់ខ្មោចម៉ែខ្មោចឪធ្វើដល់តែចឹងទៅលះបង់ជំនឿដល់មុតម៉ាំរបស់ខ្លួនវាត្រូវមែនហើយប្រហែលហើយដល់ចឹងទៅរោគការបានស្រន់ទៅរោគបលីផ្សេងផ្សេងសម្រាប់បំពេញក្នុងជំនឿរបស់ខ្លួនក្នុងការជឿនេះចំពោះបញ្ហាជំនឿតាក់ទងច្រើននៅក្នុងបញ្ហាការដែលទទួលការជឿក្នុងសណានចិត្តដែលយកមកគ្រប់បរិបត្តិរបស់បុគ្គលម្នាក់ម្នាក់គឺមិនងាយទេគឺសទ្ធាមិនងាយបុគ្គលណាប្រព្រឹត្តឲ្យមានក្នុងសណានចិត្តរបស់យើងបានងាយងាយនោះទេអត់ងាយទេព្រោះថាសទ្ធានេះលុះតាត្រែបុគ្គលនោះប្រកបដោយប្រាជ្ញាមាំទាំណាស់ទើបអាចរសារនូវសទ្ធាបានអញ្ចឹងបានសទ្ធានឹងលោកប្រព្រឹត្តចំពោះអង្គ3ទី1គឺគេថាជីវតៈបរិច្ចាជីវតៈបរិច្ចាជីវតៈបរិច្ចាលះបង់សុខចិត្តតែលះបង់ជីវិតដើម្បីជំនឿរបស់ខ្លួនទោះបីថាជឿលើកម្មផលហើយអ្នកណាថាយ៉ាងណាក៏ដោយគឺមិនលះបង់ភ័យខ្លាចអ្នកណាគំរាមយ៉ាងណាក៏ដោយគឺមិនលះបង់ជំនឿរបស់ខ្លួនអាហ្នឹងគេហៅថាជីវតៈបរិច្ចាណែលះបង់លះបង់ហើយមួយទៀតគឺក្នុងការជឿគុណប្រតនត្រៃមិនសុពេចសុពលនៅពេលណាដែលមិនឃើញតម្លៃរបស់ប្រតនត្រៃទាំង3ទេគឺយើងនៅតែការជឿមិនត្រឹមត្រូវដដែលនៅតែគិតថាជឿអរុករៈអ្នកតាបកែជឿអ្នកនោះបកែជឿអ្នកនោះបកែប្រពុតជាម្ចាស់ជឿខ្លះក៏មិនជឿខ្លះហើយប្រពុតជាម្ចាស់ក៏លោកមិនមែនសំដែងឲ្យយើងជឿព្រះអង្គទេលោកសំដែងឲ្យយើងជឿទៅលើខ្លួនឯងប្រពុតជាម្ចាស់ព្រះអង្គក្រាន់តែជាអ្នកចងល់ផ្លូវប្រាប់យើងឲ្យយើងចេះមានជំនឿចេះជឿលើខ្លួនយើងតាមប៉ុណ្ណោះអញ្ចឹងហើយបានប្រពុតលោកសំដែងថាតមហេហេកិច្ចមាតពាំងអខាតារោតថាព្រះតថាគតទាំងឡាយក្រំតែជាអ្នកបង្ហាញប្រាប់ផ្លូវដល់អ្នកទាំងអស់គ្នាប៉ុណ្ណោះអាកិច្ចដែលត្រូវធ្វើដែលត្រូវធ្វើឲ្យកើតឡើងចម្រើនឡើងគឺអ្នករាល់គ្នាគប្បីធ្វើដោយខ្លួនឯងអញ្ចឹងពុទ្ធជាម្ចាស់លោកអត់មានថាអ្នកឯងត្រូវមកជឿពុទ្ធបានបើមិនជឿពុទ្ធមិនបានអត់ទេគឺលោកក្រំតែប្រាប់ផ្លូវហេតុផលឲ្យយើងបានដឹងបានឃើញហើយឲ្យយើងយល់គោរពបដិបត្តិទៅលើជំនឿដែលត្រឹមត្រូវគឺមានទីពឹងខ្លួនឯងដល់ពុទ្ធនៅក្នុងទិសដៅមួយដ៏ប្រសើរនឹងបញ្ហាជំនឿនឹងមួយទៀតគឺប្រកបដោយប្រាជ្ញានៅពេលណាដែលយើងខ្វះអង្គនៃប្រាជ្ញាដែលវាជាសហជាតិធម៌សម្បយុត្តទៅដោយសេចក្តីជ្រះថ្លាការជឿរបស់យើងនៅតែមិនទាន់ពិតប្រាកដឡើយមនុស្សជាទូទៅនៅពេលណាបើមានសទ្ធាដ៏ត្រឹមត្រូវហើយគឺមនុស្សទាំងអស់គឺប្រសើរណាស់គឺមនុស្សនឹងឯងតែងតែទៅជាមនុស្សដ៏ល្អដ៏ត្រឹមត្រូវព្រោះសទ្ធាប្រពុតជាម្ចាស់លោកសំដែងប្រពុតដ៏ត្រឹមត្រូវចំពោះការជឿទៅលើសទ្ធា4យ៉ាងកម្មសទ្ធាក្តីវិបាកសទ្ធាក្តីកម្មសកតាសទ្ធាក្តីតថាកតាពោធិសទ្ធាក្តីអញ្ចឹងនៅពេលណាដែលយើងជឿកម្មល្អអាក្រក់អាកម្មណាដែលអាក្រក់គឺយើងមិនធ្វើនៅពេលណាដែលយើងជឿថាកម្មល្អធ្វើមកនាំមកនូវសេចក្តីសុខគឺយើងធ្វើតែសេចក្តីល្អអញ្ចឹងប្រកបដោយហេរិអតបៈក្នុងសណានចិត្តរបស់យើងអញ្ចឹងនៅពេលណាដែលធ្វើទៅដោយជំនឿអ្វីក៏ដោយដែលកើតឡើងគឺត្រូវមានហេរិអតបៈក្នុងសណានចិត្តនៅក្នុងផ្លូវខុសនឹងត្រូវជានិច្ចអញ្ចឹងហើយមនុស្សនោះគឺតាំងនៅក្នុងសេចក្តីល្អអញ្ចឹងបានសទ្ធានេះគឺជាធម៌មួយដ៏ប្រសើរដែលប្រពុតជាម្ចាស់ព្រះអង្គទ្រង់ត្រាស់សម្ដែងប្រកាសមុនគេបំផុតលើបណ្ដាធម៌ទាំងឡាយនេះបញ្ហាសទ្ធាខ្ញុំសូមប្រគេននឹងជម្រាបជូនត្រឹមប៉ុណ្ណឹងហើយជាបន្តនេះសូមជម្រាបខាងសំណួរមួយទៀតហើយនឹងបញ្ចប់តែម្ដងទៅហើយដោយថ្ងៃនេះគឺយើងហាក់ដូចជារអាក់រអួលបន្តិចក្នុងកម្មវិធីសូមមេត្តាអធិស្ស្រ័យអភ័យទោសផងដែរហើយតកតឹងចំពោះរឿងទេវតាទេវតានេះសួរថាទេវតាពិតជ
ិមានមែនហើយបើមានមែនធ្វើមិនបានឃើញទេវតាចង់ឃើញទេវតាទៅវិហារទៅសាលាឆាន់លោកទៅឃើញគូឯងទៅព្រាតពេញទៅវិហារពេញទៅសាលាឆាន់ណាអានឹងនៅនឹងទេវតាទេវបុត្រនៅមានហោះក៏មានអីក៏មាននៅអញ្ចឹងហ្នឹងប៉ុន្តែទេវតានេះគ្រាន់តែជារូបគំនូតំណាងទេវតាទាំងឡាយគឺមានពិតប្រាកដហើយបុគ្គលដែលចង់ឃើញទេវតាបានបុគ្គលនោះឯងនោះត្រាតែបដិបត្តិនៅក្នុងបណ្ដាកុសលនោះញ៉ាំងនៅអបនាឈានឲ្យកើតឡើងរហូតទៅដល់ចតុត្តឈានចូលទៅកាន់ចតុត្តឈានហើយបានបំបែកនៅក្នុងកសិណណាមួយយកមកជាអារម្មណ៍បំបែកទៅជាទិព្វចក្ខុញ៉ាំងអភិញ្ញាឲ្យកើតឡើងក្នុងសម័យកាលនោះទើបអាចមើលឃើញនៅទេវតាបានព្រោះទេវតាវាជារូបដ៏ល្អិតដែលផុតពីវិស័យរបស់មនុស្សជាទូទៅដែលគ្រប់បីឃើញដោយភ្នែកធម្មតាលុះត្រាតែប្រកបទៅដោយទិព្វចក្ខុទើបអាចមើលបានទើបអាចឃើញបានបើយើងត្រឹមតែឃើញធម្មតាធម្មតាចង់បើកមើលឃើញគឺអត់ឃើញទេនឹងសូមជម្រាបជូនអញ្ចឹងសុថាកុសលថ្នាក់ណាទើបអាចឃើញទេវតាបានគឺកុសលធម៌ថ្នាក់ឈានថ្នាក់សមាបត្តិឯណោះហើយញ៉ាំងអភិញ្ញាឲ្យកើតឡើងអភិញ្ញានោះគឺមានទិព្វចក្ខុដែលជាខាងដើមដែលយើងត្រូវគ្រប់បីដឹងនឹងសូមជម្រាបជូនអញ្ចឹងណារឿងបញ្ហាទេវតាប៉ុន្តែមិនមែនចេះតែឃើញទេរឿងទេវតាហ្នឹងលុះត្រាតែបប្រតិបត្តិហ្នឹងក្រិតក្រមណាស់ហើយយើងសពថ្ងៃភាកច្រើនយើងតែងនឹងសម្ដែងទៅតាមពុទ្ធិកានៅក្នុងការដែលព្រះអង្គលើកឡើងមកសម្ដែងហើយយើងចេះតែសម្ដែងតគ្នាហើយក៏មានបុគ្គលដែលបានបប្រតិបត្តិទម្លុះនៅក្នុងធម៌ទាំងឡាយទៅក៏បានយល់ដឹងរហូតទៅដល់ការឃើញទេវតាទាំងឡាយនោះព្រោះទេវតាទាំងឡាយគឺជារូបដ៏សុខមដ៏ល្អិតដែលផុតពីវិស័យដែលភ្នែករបស់មនុស្សទាំងឡាយដែលប្រកបទៅដោយអាសវៈមើលឃើញមិនបានឡើយនឹងសូមជម្រាបជូនអញ្ចឹងដោយកម្មវិធីយើងមានម៉ោងពេលកំណត់ផងសូមបញ្ចប់ត្រឹមប៉ុណ្ណេះមុននឹងបញ្ចប់ក៏សូមដឹកឡើងជួយចែកជូនប្រគេននៅបុណ្យកសលដល់ប្រកណ្ណាលោកតាពុទ្ធបរិស័ទទាំងអស់ដែលត្រង់ត្រាប់ស្ដាប់ក្នុងកម្មវិធីនៃការផ្សព្វផ្សាយបាសនាធរៈសូមឲ្យជួបប្រទះសេចក្តីសុខសេចក្តីចម្រើនបរិបូរទៅដោយប្រាជ្ញាជាសមតថេដល់នៅសន្តិកៈធរគឺសេចក្តីសុខគ្រប់គ្រប់គ្នាគ្រប់គ្រប់អង្គហើយបំពេញរាល់ភារកិច្ចក៏សូមឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាសូមប្រគេនកសលដល់គ្រូវិបស្សនាញាណយីនាយកពុទ្ធមណ្ឌលក៏សូមមកជួបប្រទេសសេចក្តីសុខគ្រប់ប្រការផងដែររួមជាមួយមហាបាសិកាសុខអៀមសូមឲ្យប្រកបតែសេចក្តីសុខសេចក្តីចម្រើនក្នុងក្រុមគ្រួសារបំពេញរាល់ភារកិច្ចក៏សូមឲ្យមានជោគជ័យយភ័យភាពជានិច្ចនិរន្តររៀងទៅវឌ្ឍនាយ៉ាងណាក៏សូមបានសម្រេចដោយគោលបំណងបំពេញរួមក្នុងការចំណែកបន្តទាំងអស់នេះផ្សាយទៅដល់ពុទ្ធបរិស័ទទាំងឡាយគ្រប់បណ្ដាខេត្តក្រុងក្នុងប្រជាណាចក្រកម្ពុជាទាំងក្នុងប្រទេសក្រៅប្រទេសក្តីឲ្យជួបប្រទេសតែសេចក្តីសុខហើយមាននៅធរក្នុងសន្តានចិត្តដ៏ត្រជាក់ដ៏ស្ងប់ប្រាជ្ញានៅការបៀតបៀនគ្នាការគុំគួនគ្នាការឈ្នានីគ្នាដល់នៅមេត្តាការស្រឡាញ់រាប់អានសន្តោសប្រោះប្រណីដល់គ្នានឹងគ្នាជានិច្ចនិរន្តររៀងទៅខ្ញុំបកណ្ណាអាត្មាភាពរួមជាមួយនឹងបឋមមេចាជួនធូនិងប្រគុណម្ចាស់វិសិទ្ធសូមក្រាបថ្វាយបង្គំលានិងសូមចម្រើនពរលាកម្មវិធីសប្បាយវិបស្សនាធរៈសូមថ្លែងអំណរគុណចំពោះសពរដ្ឋជួនដែលមានសទ្ធាជាខ្លាជួយឧបត្ថម្ភកម្មវិធីយើងដែលមាននាមដូចខាងក្រោមសៃវតីលុយហេ3000រៀលសៃវតីប៉ែនភៀង2000រៀលសៃវតីមាសមុត2000រៀលសៃវតីប៉ែន
ធំ2000រៀលសៃវតីទូងុយ10000រៀលសៃវតីម៉ៅហឿន10000រៀលសៃវតីមាន10000រៀលសៃវតីអៀងណយ5000រៀលសៃវតីកៅមាលី2000រៀលសៃវតីចាន់នូ3000រៀលសៃវតីមិនធារី2000រៀលសៃវតីរិនឆុំ1000រៀលសៃវតីស្ងួនជា5000រៀលសៃវតីដឹមគីមលួន1000រៀលសៃវតីលឹមសខន1000រៀលសៃវតីប៉ែនផាប់1000រៀលសៃវតីសែនជីវិន2000រៀលសៃវតីញៀនរឿន1000រៀលសៃវតីណប់យន1ដុល្លារសៃវតីកាត់ទៅប្រមទាំងបាត់ប្រម